គ្នាចាកំណែកិច្ចកាប់តែមួយសរសៃឈាមមាន3ប្រភេទគឺអតែវ៉ែននិងសរសៃបដូរ 2. អតែជាសរសៃឈាមដែលនាំឈាមចេញពីបេះដូងទៅសារពាង្គកាយចាហើយវ៉ែនជាសរសៃឈាមនាំឈាមពីសារពាង្គកាយត្រឡប់ចូលបេះដូងសរសៃបដូរជាសរសៃឈាមតូចស្ថិតនៅក្នុងសារពាង្គកាយដែលភ្ជាប់អតែទៅវ៉ែនសរសៃបដូរមានឲ្យភ្នាស្ដើងដែលអាចឲ្យធាតុរាវឆ្លងកាត់បានធាតុរាវនេះដឹកនាំសារធាតុចិញ្ចឹមនិងអុកស៊ីសែនទៅឲ្យកោសិកានៃសារពាង្គកាយហើយទទួលយកកាកសំណល់និងឧស្ម័នកាបូនិកពីកោសិកាមកវិញចាអញ្ចឹងឆ្លើយកូនត្រឹមត្រូវដែរទេបើសិនបើត្រឹមត្រូវគឺកូនគិតទៅលើឆ្លើយរបស់កូនប្រសិនបើមិនទាន់បានត្រឹមត្រូវទេកូនត្រូវធ្វើកំណែឡើងវិញកូនត្រៀមទាត់កំណែកិច្ចកាប់តែជាមួយអ្នកគ្រូរួចមកអ្នកគ្រូចាំនឹងថាកូននៅចងចាំមេរៀនដែលអ្នកគ្រូបានបង្រៀនកាលពីសប្តាហ៍មុនកម្រិតណាអ្នកគ្រូមានសំណួរមួយចំនួនសួរទៅកូនទាំងអស់គ្នាចាអញ្ចឹងកូនចាំបានអត់ថាកាលពីសប្តាហ៍មុនអ្នកគ្រូបានបង្រៀនមេរៀនអ្វីហើយចំណុចអ្វីទៅដល់កូនចាល្អកូនគឺឲ្យមេរៀនប្រដាប់របត់ឈាមហើយនៅពីចំណុចទី1ចំណុចអ្វីដែរកូនចារូបគុំនៃប្រដាប់របត់ឈាមហើយចំណុចទី2ទូនីតិនៃប្រដាប់របត់ឈាមចាអញ្ចឹងប្រដាប់របត់ឈាមជាអ្វីដែរកូនចាប្រដាប់របត់ឈាមជាប្រព័ន្ធដឹកនាំឈាមនៅក្នុងសារពាង្គកាយគុំឡើងពីអ្វីខ្លះដែរកូនចាអញ្ចឹងប្រដាប់របត់ឈាមគុំឡើងពីបេះដូងនិងសរសៃឈាមចាអញ្ចឹងប្រដាប់របត់ឈាមមានទូនីតិសម្រាប់ធ្វើអ្វីដែរចាល្អកូនប្រដាប់របត់ឈាមមានទូនីតិសម្រាប់នាំសារធាតុចិញ្ចឹមទៅឲ្យកោសិកានិងប្រមូលកាកសំណល់ពីកោសិកាមកវិញហើយផ្ដល់ឲ្យអុកស៊ីសែនទៅឲ្យកោសិកានិងប្រមូលនៅឧស្ម័នកាបូនិកមកវិញចាអញ្ចឹងកូនដឹងហើយប្រសិនបើប្រដាប់របត់ឈាមដំណើរការមិនប្រក្រតីក៏ដូចជាដំណើរការមិនបានល្អទេតើនឹងមានអ្វីកើតឡើងដែរចាប្រកាសជាមានជំងឺចាអញ្ចឹងកូនអាចទេបានអត់ថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនមេរៀនអ្វីហើយចំណុចអ្វីទៅដល់កូនចាល្អកូនគឺមេរៀនប្រដាប់របត់ឈាមនៅចំណុចទី3ជំងឺនិងអនាម័យនៃប្រដាប់របត់ឈាមចាកជំងឺនៃប្រដាប់របត់ឈាមខអនាម័យប្រដាប់របត់ឈាមចាឥឡូវនេះកូនស្ដាប់អ្នកគ្រូអានចំណងជើងមេរៀនទាំងអស់គ្នាវិទ្យាសាស្ត្រទំព័រទី68ដល់72 Science page 68 to 72ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី11ប្រដាប់របត់ឈាមតចំ Lesson 11 Organ of Skeletal System ចំណុចទី3ជំងឺនិងអនាម័យនៃប្រដាប់របត់ឈាមDisease and Skeletal System Hygiene កជំងឺនៃប្រដាប់របត់ឈាមខអនាម័យប្រដាប់របត់ឈាមចាឥឡូវនេះកូនអានចំណងជើងមេរៀនជាមួយអ្នកគ្រូទាំងអស់គ្នាវិទ្យាសាស្ត្រទំព័រទី68ដល់72 Science page 68 to 72ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី11ប្រដាប់របត់ឈាមតចំ Lesson 11 Organ of Skeletal Systemចំណុចទី3ជំងឺនិងអនាម័យនៃប្រដាប់របត់ឈាម Disease and Skeletal System Hygiene កជំងឺនៃប្រដាប់របត់ឈាមខអនាម័យប្រដាប់របត់ឈាមចាបន្ទាប់ពីកូនអានចំណងជើងជាមួយអ្នកគ្រូរួចឥឡូវនេះអ្នកគ្រូនឹងធ្វើការបញ្ចូលទៅលើចំណងជើងមេរៀនទាំងអស់គ្នាចាអញ្ចឹងជាមួយនឹងប្រដាប់កូនដឹងហើយគឺជា
vật thổ cứ có chỉ cứ pra pra hay cứ có chỉ sợi riêng là pra pra chả chắc cho môi nâng robot cứ chỉ plug bot về chả hai cho môi nâng chiếm có đăng ấy cứ chỉ thiện riếu đại miền pok rồi hôm nay khung sài đẹp biển cài để bỏ dừng chắcประดับrobot chiếm cứ chỉประปอดังน้ำchiếmในkhung sài đẹp biển cài chả hai cho môi nâng chung ngư chắc chung ngư cứ con đăng hái cứ chỉ cả chứ hai cho môi nâng bị anh mày chắc anh mày cứ chỉ cả comment chung ngư chắc chung ngư nâng anh mày nàyประดับบอดเชียมในท่าchung ngư taประดับบอดเชียมนั่งมีchung ngưไว้ขนาดให้ยังถือทั่วยังไม่กับตัวเชิดทั่วน้ำไม่ยังไม่แต่ใบกาเปียก็ไม่ประดับบอดเชียมเยอะนั่งมีchung ngưจ้ะcó chung ngư nàyประดับบอดเชียมจังประดับบอดเชียมคือai ở miền chung ngư ở sầm tiệtเชียมลางปูหรือก็จอเตี้ยจ้ะở stiaดังห้ามคลันรวมใบดงคลันขนมสไซเชียมจีดามจ้ะขออนามัยประดับบอดเชียมจังนำใบอ้อยประดับบอดเชียมเรายังดำนาการบ้านหลอกโดยเชียบปลอกระได้คือยังเตยแต่อ้อยบริโภคบรรลัยเรื่องพลายเฉยบานจานหรือก็อาหารน่ะได้มีชีวิตเชียตรำเตยไอ้บานกรุบกรอนจ้ะหายกลมทัวกาหูกำลังนึ่งอ้อยกลมปีศาจราจานเป็ดจะให้กลมเลียสำเร็จบำเพ็ญน่ะได้ตังขลังจะให้เตยแต่อุตสาห์ทัวลมหัดปราณไอ้บานเชียประจำของ